ទំនប់ធំស្រុកពញាឮខេត្តកណ្ដាលឈ្មោះ Nuland ត្រូវបានភាគីអ្នកទិញអចលនវត្ថុដាក់ពាក្យប្តឹងទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយការរំលោភអំណាចក្នុងមុខងាររបស់ខ្លួនក្នុងការចេញលិខិតផ្ទេរសិទ្ធិកាន់កាប់ដីពីលើដីតែមួយនិងមិនអនុវត្តសេចក្តីសម្រេចតុលាការនៃបយងតាមពាក្យបណ្ដឹងដែលអង្គភាពព័ត៌មាន Fresh News ទទួលបាននៅក្នុងពាក្យបណ្ដឹងបានរៀបរាប់យ៉ាងដូចនេះថាឈ្មោះឆៃហុងជាភាគីអ្នកទិញអចលនវត្ថុក្នុងសំណុំរឿងអនុវត្តលេខ090ចុះថ្ងៃទី13ខែកញ្ញាឆ្នាំ2016របស់សាលាដំបងខេត្តកណ្ដាលបានប្តឹងឈ្មោះ Nuland ដែលមានតួនាទីជាមេឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលនិងប៉ពួកមកកាន់អង្គភាពប្រឆាំងអំពើពុករលួយលើសកម្មភាពមិនប្រក្រតីក្នុងការអនុវត្តមុខងាររបស់ខ្លួនពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយការរំលោភអំណាចនិងមិនអនុវត្តសេចក្តីសម្រេចតុលាការជាមួយយ៉ែមសុភឿនក្នុងការសមគំនិតនៅក្នុងពាក្យបណ្ដឹងបានបន្តបញ្ជាក់ថាតុលាការអនុវត្តបានចេញដីកាសម្រាប់ចាប់ផ្ដើមលក់ដោយបង្ខំលេខ003ដសរចុះថ្ងៃទី29ខែធ្នូឆ្នាំ2016និងចេញលិខិតផ្ទុកផ្ដាក់អំពីការរឹបអូសអចលនវត្ថុលេខ00816ចុះថ្ងៃទី29ខែធ្នូឆ្នាំ2016ដើម្បីជម្រាបជូនទៅមេឃុំទំនប់ធំជួយចាត់វិធានការកុំឲ្យមានការលក់ដូរផ្ទេរជួលបញ្ចាំឬវិធានការយ៉ាងណាកុំឲ្យមានការផ្លាស់ប្តូរស្ថានភាពបច្ចុប្បន្ននៃអចលនវត្ថុនេះដោយគ្មានការអនុញ្ញាតពីតុលាការលើអចលនវត្ថុរបស់កូនបំណុលឈ្មោះយ៉ែមសុភឿនដែលមានទំហំដីជាង42000ម៉ែត្រការ៉េដែលមានទីតាំងស្ថិតនៅភូមិស្រែតាម៉ែងឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលមានលិខិតផ្ទេរសិទ្ធិកាន់កាប់លេខ4795ចុះថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2005ក្នុងអំឡុងពេលដែលតុលាការអនុវត្តបាននឹងកំពុងបន្តនីតិវិធីនៃសំណុំរឿងខាងលើតុលាការអនុវត្តបានផ្ញើលិខិតនានាជូនលោកមេឃុំទំនប់ធំដើម្បីឲ្យមេឃុំចាត់ការជាសមត្ថកិច្ចតាមនីតិវិធីច្បាប់តែបែរជាមេឃុំរុកនេះនឹងប៉ពួកបានខົບខិតគ្នាជាមួយកូនបំណុលឈ្មោះយ៉ែមសុភឿនលួចធ្វើលិខិតផ្ទេរសិទ្ធិកាន់កាប់អចលនវត្ថុដែលមិនទាន់ចុះបញ្ជីលេខ1895/19ចុះថ្ងៃទី10ខែកក្កដាឆ្នាំ2019ចេញដោយសាលាស្រុកពញាឮទៅឲ្យឈ្មោះណែមសារឿនលិខិតផ្ទេរសិទ្ធិថ្មីខណៈដែលលិខិតផ្ទេរសិទ្ធិកាន់កាប់ច្បាប់ដើមតម្កល់នៅធនាគារនៅឡើយទង្វើនឹងសកម្មភាពរបស់មេឃុំទំនប់ធំនិងប៉ពួកជាមួយឈ្មោះយ៉ែមសុភឿនជាការរំលោភអំណាចក្នុងមុខងាររបស់ខ្លួនដោយចេញលិខិតផ្ទេរសិទ្ធិកាន់កាប់ពីលើដីតែមួយតាមការឲ្យដឹងពីលោកស្រីឆៃហុងភិក្ខុអ្នកទិញអចលនវត្ថុបានដឹងថាក្រោយពីមានការខົບខិតគ្នាលួចធ្វើលិខិតផ្ទេរសិទ្ធិកាន់កាប់អចលនវត្ថុដែលមិនទាន់ចុះបញ្ជីខាងលើមានការដាក់ស្លាកលក់ដីជាហោហេតុដែលអាចនឹងមានការផ្ទេរសិទ្ធិកាន់កាប់ពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ជាបន្តបន្ទាប់ដែលធ្វើឲ្យចំនួនដីធ្លីកាន់តែមានលក្ខណៈស្មុគស្មាញមានការវឹកវរដោយសារទង្វើខ្វះការទទួលខុសត្រូវរបស់មេឃុំទំនប់ធំតាមរយៈការចុះហត្ថលេខាលើលិខិតផ្ទេរសិទ្ធិដោយបំពានអំណាចក្នុងមុខងាររបស់ខ្លួនបើទោះបីមេឃុំរូបនេះបានដឹងថាតុលាការចេញដីកាហាមឃាត់កុំឲ្យមានការលក់ដូរឬផ្ទេរដីដែលជាកម្មវត្ថុនៃការអនុវត្តដោយបង្ខំក៏ដោយមេធាវីការពារក្តីឲ្យលោកស្រីឆៃហុងបានថ្លែងប្រាប់ឲ្យដឹងថាចំពោះបណ្ដឹងខាងលើនេះអង្គភាពប្រឆាំងអំពើពុករលួយបាននឹងកំពុងចាត់វិធានការតាមនីតិវិធីច្បាប់ជុំវិញបញ្ហានេះអង្គភាពព័ត៌មាន Fresh News មិនអាចសុំការបញ្ជាក់ពីលោក Nuland មេឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលនៅឡើយទេ